នាងខ្ញុំសូមគោរពនឹងជំរាបសួរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលនិយមតាមដានពី AMS អរិយធម៌ខ្មែរជាទីមេត្រីសូមពុកម៉ែបងប្អូនទាំងអស់គ្នាជួយចុចប៊ូតុង Subscribe រួចចុចប៊ូតុង Like និង Share ដើម្បីទទួលបានអត្ថបទថ្មីជារៀងរាល់ថ្ងៃនាងខ្ញុំសូមជូនហោរាសាស្ត្រប្រចាំថ្ងៃថ្ងៃអង្គារ9កើតខែស្រាបឆ្នាំរោងឆស័កពុទ្ធសករាជ2568ត្រូវនៅថ្ងៃទី13ខែសីហាឆ្នាំ2024សម្រាប់ពុកម៉ែបងប្អូនដែលចង់ដឹងពីជោគជ័យតារាសីលៀបសការៈលុយកាក់និងការធ្វើដំណើរថាតើត្រូវធ្វើយ៉ាងណាដើម្បីទទួលបានលៀបជ័យនៅក្នុងថ្ងៃអង្គារនេះនៅពេលនេះនាងខ្ញុំសូមជម្រាបជូនដូចតទៅឆ្នាំលៀបសំណាងទាំង5មានដូចជាឆ្នាំជូតពងទេវតាប្រុសឆ្នាំខាលពងយក្សស្រីឆ្នាំរោងពងទេវតាប្រុសឆ្នាំមមែពងទេវតាស្រីឆ្នាំចពងយក្សស្រីរាសីអស់លោកអ្នកនៅក្នុងថ្ងៃនេះឡើងខ្ពស់ត្រដែនហើយរាសីអាជីពសន្យាថាក្នុងពេលមួយថ្ងៃនេះលោកអ្នកនឹងទទួលបានអំណោយផលការងារយ៉ាងល្អប្រសើរបំផុតលោកអ្នកអាចធ្វើការអនុវត្តការងារបានតាមគម្រោងដែលបានគ្រោងទុកថ្ងៃនេះលោកអ្នកទទួលបានអំណោយផលនៃភាពឆ្លាតវៃគំនិតវិជ្ជមាននិងពាក្យសម្ដីដែលគួរទុកចិត្តដូច្នេះរាល់ហេតុការលំបាកបញ្ហាទុច្ចធំនិងគំនិតអវិជ្ជមានពីខាងក្រៅมันអាចបង្កហេតុអាក្រក់ដល់ជីវិតនិងកិច្ចការងាររបស់អ្នកបាននោះទេសូមព្យាយាមបង្កើនផលិតភាពការងារឲ្យបានច្រើនបំផុតនៅពេលចាប់ផ្ដើមការងារប្រសិនបើអ្នកត្រូវធ្វើដំណើរផ្លូវឆ្ងាយសូមប្រយ័ត្នលើមធ្យោបាយធ្វើដំណើរឲ្យបានច្រើនបំផុតចូលធ្វើការពិនិត្យសង្កេតឲ្យបានគ្រប់ជ្រុងជ្រោយកុំមានផលរំខានអីសោះថ្ងៃនេះជាពេលវេលាដែលមានមង្គលល្អដូច្នេះលោកអ្នកអាចបង្កើតកម្មវិធីមង្គលរួមទាំងការសម្ពោធឬការសាសំជាដើមប្រសិនជាអាចសូមគំចូលរួមក្នុងការចរចាលើប្រធានបទដែលតាក់ទងនឹងរឿងរ៉ាវរបស់អ្នកដតីលេខសំណាងរបស់លោកអ្នកឡើងខ្ពស់ខ្លាំងណាស់បើអ្នកចង់ធ្វើអ្វីនឹងបានផលសម្រេចទាំងអស់លៀបសំណាងនឹងចូលក្នុងផ្ទះដោយមនុស្សវ័យក្មេងប៉ុន្តែសូមរក្សាលៀបនេះដោយត្រូវចេះចែករំលែកនិងមានទឹកចិត្តសន្តោសការលក់ចេញទិញចូលអចលនទ្រព្យនានាអាចធ្វើទៅបានដោយទទួលបានផលយ៉ាងល្អប្រសើរឆ្នាំមធ្យមទាំង3មានដូចជាឆ្នាំឆ្លូវពងមនុស្សប្រុសឆ្នាំមមីពងទេវតាស្រីឆ្នាំវកពងយក្សប្រុសរាសីអស់លោកអ្នកនៅក្នុងថ្ងៃនេះល្អជាមធ្យមរាសីការងារថ្ងៃនេះណែនាំកុំឲ្យចុះចាញ់នឹងភាពអស់សង្ឃឹមបញ្ហាការិយាល័យតូចតាចមិនអាចគម្រាមកំហែងធ្ងន់ធ្ងរដល់សកម្មភាពវិជ្ជាជីវៈរបស់អ្នកបាននោះទេលោកអ្នកនឹងទទួលបានគំនិតច្បាស់លាស់និងពិតប្រាកដជាពិសេសវានឹងមានប្រយោជន៍ដល់អ្នកក្នុងការចូលរួមសកម្មភាពនានាពិសេសតាក់ទងនឹងការវិភាគវិតម្លៃចំពោះថ្ងៃនេះលោកអ្នកអាចជួបការរិះគន់ឬការវិតម្លៃបែបអវិជ្ជមានខ្លះដូច្នេះសូមមានការអត់ធ្មន់សូមធ្វើយ៉ាងណាប្រឹងប្រែងធ្វើការនិងទទួលខុសត្រូវលើការងារឲ្យបានគ្រប់គ្រាន់ក្នុងវេលានេះគួរព្យាយាមជៀសវាងប្រតិបត្តិការទាំងឡាយដែលប្រើអារម្មណ៍ឲ្យបញ្ចេញមតិរិះគន់ដោយភាពរឹងទទឹងជាប្រភពនៃបញ្ហាសូមមានចិត្តអនុគ្រោះអត់ធ្មត់ចំពោះហេតុការណ៍នៅក្នុងការិយាល័យទន្ទឹមនឹងនេះដែលប្រហែលជាមិត្តរួមការងាររបស់លោកអ្នកមិនតែងតែចែករំលែកឬមានជំនឿចិត្តចំពោះលោកអ្នកនោះទេក្រៅពីនេះលោកអ្នកអាចសម្របនៅក្នុងស្ថានភាពនានាបានយ៉ាងល្អព្រមទាំងមានលទ្ធភាពដោះស្រាយកាន់តែប្រសើរប្រសិនបើអ្នកយកចិត្តទុកដាក់បន្ថែមឆ្នាំធ្លាក់ចុះទាំង4មានដូចជាឆ្នាំថោះពងមនុស្សស្រីឆ្នាំអសាញ់ពងមនុស្សប្រុសឆ្នាំរកាពងយក្សប្រុសឆ្នាំកុលពងមនុស្សស្រីរាសីអស់លោកអ្នកនៅក្នុងថ្ងៃនេះស្រុតចុះថ្ងៃនេះស្ថានភាពអាជីវកម្មហាក់រងអធិពលពីភាពប្រែប្រួលក្នុងមជ្ឈដ្ឋាននៅជុំវិញខ្លួនជាច្រើនការខាតបង់ហាក់មានកម្រិតខ្ពស់ជាងលទ្ធផលដែលអាចទទួលបានផលនៅក្នុងពេលនេះសូមកុំធ្វើសកម្មភាពធំដុំពេកហើយបើអាចគួររង់ចាំឱកាសល្អប្រសើរជាងនេះដើម្បីឲ្យលោកអ្នកបោះជំហានទៅរកស្ថានភាពដែលអ្នក
ប៉ងប្រាថ្នាសូមកំណត់ទំនុកចិត្តរបស់អ្នកជាមួយមនុស្សថ្មីប្រយ័ត្នចាញ់សម្ដីគេដោយការបងទ្រមអាជីពរបស់អ្នកនៅក្នុងពេលនេះជួបប្រទះនូវភាពស្មុគស្មាញដែលពិបាកឲ្យអ្នកឈានដល់គោលដៅសូមមានការប្រុងប្រយ័ត្ននិងគិតគូរឲ្យបានច្រើនចំពោះការផ្ដល់ជូនក្រៃមានការបំភ្លៃឬខ្លែងបន្លំជាដើមបើអ្នកមានទ្រព្យរបស់សូមកុំពាក់ព័ន្ធនឹងរឿងកម្ចីពីព្រោះអ្នកនឹងខាតបង់ព្រោះទឹកចិត្តរបស់អ្នកសម្រាប់លោកអ្នកដែលជាអាជីវករនឹងអាចជួបស្ថានភាពប្រកួតប្រជែងវាចាំបាច់ណាស់ដែលអ្នកត្រូវមានការតស៊ូនិងស្វាហាប់ក្នុងការសម្របសម្រួលនិងដោះស្រាយសូមកុំផ្ដោះផ្ដងសម្ដីដែលមិនចាំបាច់ជាមួយមនុស្សឆ្នាំរោងរាសីរបស់លោកអ្នកមិនត្រូវគ្នាឬច្រើនបង្កភាពអអន់ចិននាងខ្ញុំសូមអរគុណដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានចំណាយពេលវេលាមានតម្លៃតាមដានហោរាសាស្ត្រប្រចាំថ្ងៃសូមពុកម៉ែបងប្អូនទាំងអស់គ្នាជួយចុចប៊ូតុង Subscribe រួចចុចប៊ូតុង Like និង Share ដើម្បីទទួលបានអត្ថបទថ្មីជារៀងរាល់ថ្ងៃនៅពេលនេះនាងខ្ញុំពី AMS អរិយធម៌ខ្មែរសូមអរគុណសូមជម្រាបលា